ប្រជាពលរដ្ឋរងគ្រោះដោយអគ្គិភ័យ45គ្រួសារបានទទួលអំណោយមនុស្សធម៌ពីឯកឧត្តមអុករ៉ាប៊ុនសិប្បកម្មសប៊ូសិទ្ធិធីនៅព្រឹកថ្ងៃទី13ខែមីនាឆ្នាំ2023នេះឯកឧត្តមបណ្ឌិតអុករ៉ាប៊ុនប្រធានក្រុមការងារចុះមូលដ្ឋានខេត្តកំពង់ឆ្នាំងលោកជំទាវកែច័ន្ទមូនីអ្នកតំណាងរាជមណ្ឌលកំពង់ឆ្នាំងនិងថ្នាក់ដឹកនាំថ្នាក់ជាតិខេត្តនិងក្រុងកំពង់ឆ្នាំងបាននាំយកអំណោយមនុស្សធម៌ដល់ជូនគ្រួសាររងគ្រោះដោយអគ្គីភ័យតែបានឆាប់ឆេះកាលពីថ្ងៃទី12ខែមីនាឆ្នាំ2023នៅចំណុចទំនប់បារាំងសង្កាត់កំពង់ឆ្នាំងក្រុងកំពង់ឆ្នាំងក្នុងពេលចុះជួបជាមួយប្រជាពលរដ្ឋនោះឯកឧត្តមបណ្ឌិតអុករ៉ាប៊ុនបានឲ្យដឹងថានៅថ្ងៃនេះឯកឧត្តមនិងក្រុមការងារបានចូលរួមរំលែកទុក្ខក្នុងនៃសោកស្ដាយជាពន់ពេកចំពោះក្រុមគ្រួសាររងគ្រោះទាំងអស់ដែលបានបាត់បង់ទ្រព្យសម្បត្តិក្នុងអគ្គីភ័យកាលពីម្សិលមិញហើយគ្រោះថ្នាក់នេះគឺមិនបានដឹងមុននោះឡើយឯកឧត្តមបានផ្ដាំផ្ញើឲ្យប្រជាពលរដ្ឋទាំងអស់ត្រូវគិតគូរថែទាំសុខភាពឲ្យបានល្អដោយរស់នៅត្រូវមានអនាម័យពិសាទឹកដាំឆ្អិននិងបរិភោគអាហាររូបធម្មឲ្យបានត្រឹមត្រូវរាល់ការធ្វើដំណើរទៅទីណាកន្លែងណាទោះជិតឬឆ្ងាយសូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដើម្បីជៀសវាងពីការគ្រោះថ្នាក់ផ្សេងៗជាពិសេសត្រូវថែសុខភាពកុំឲ្យឆ្លងជំងឺ COVID-19 ចំពោះអំណោយមនុស្សធម៌ដែលបានផ្ដល់ជូននាពេលនេះបើទោះជាមិនអាចទំនុកបំរុងគ្រប់គ្រាន់បានពេលយូរតែក៏អាចដោះទាល់បានមួយគ្រាដែរហើយបងប្អូនត្រូវខិតខំរកស៊ីនិងធ្វើការងារបន្តទៀតគ្រោះថ្នាក់ភ្លើងឆេះផ្ទះនៅក្នុងភូមិផ្សារឆ្នាំងកាលពីថ្ងៃទី12ខែមីនាឆ្នាំ2023នេះបានបំផ្លាញផ្ទះសម្បែងប្រជាពលរដ្ឋអស់ចំនួន25ខ្នងតូបលក់ដូរ6តូបនិងមានគ្រួសាររងគ្រោះទាំងអស់ចំនួន45គ្រួសារមូលហេតុនៃការឆាបឆេះនេះគឺបណ្ដាលមកពីការឆ្អើត្រីដែលមានការធ្វេសប្រហែសពីម្ចាស់ផ្ទះមួយក្នុងចំណោមផ្ទះឆេះទាំង25ដោយឡែកកម្លាំងនគរបាលដែលជួយអន្តរាគមន៍ដោយឡែកកម្លាំងនគរបាលដែលបានជួយអន្តរាគមន៍វិញមានចំនួន200នាក់និងបានប្រើប្រាស់ទឹកអស់ប្រមាណ7200ឡានទើបអាចគ្រប់គ្រងស្ថានភាពបានសិប្បកម្មសប៊ូសិទ្ធិធីមានផលិតសប៊ូបោកក្អៅសប៊ូលាងចានសប៊ូជូតអិតដោះបង្គន់សប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសប៊ូខ្មែរ